ទូរទស្សន៍ឯកជនជាទីមេត្រីខណៈនេះសូមអញ្ជើញតាមដានទេសនានៅការផ្សាយផ្ទាល់ព័ត៌មានរបស់ទូរទស្សន៍បៃជាន់បាទជាដំបូងសូមអញ្ជើញតាមដានទេសនានៅព័ត៌មានក្នុងប្រទេសបាទសម្រាប់ព័ត៌មានក្នុងប្រទេសជាដំបូងគឺឯកអគ្គរដ្ឋទូតអ៊ីស្លាមប៉ាគីស្ថានដែលទៅតែងតាំងថ្មីប្រចាំនៅកម្ពុជាបាទបញ្ជាពីជំហររបស់ខ្លួនជូនប្រធានរដ្ឋសភាកម្ពុជាថានឹងខិតខំធ្វើឲ្យទំនាក់ទំនងប្រទេសទាំងពីរអ៊ីស្លាម
ជាមួយនឹងប្រធានរដ្ឋសភាកម្ពុជានឹងខិតខំជំរុញឲ្យប្រទេសទាំងពីរអ៊ីស្លាមប៉ាគីស្ថាននិងកម្ពុជាកាន់តែមានទំនាក់ទំនងល្អទាំងស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័ននីតិប្រតិបត្តិដើម្បីផលប្រយោជន៍ប្រទេសទាំងពីរអាយុដំបានរំលឹកពីទំនាក់ទំនងកន្លងមករវាងអ៊ីស្លាមប៉ាគីស្ថាននិងកម្ពុជាប៉ាគីស្ថានបានចាត់ទុកកម្ពុជាជាមិត្តដ៏ល្អអាយុដំអមជាតិអាលីសៀបានជម្រាបជូនសម្តេចទៀតថាកន្លងមកកម្ពុជាបានគាំទ្របក្សភាពប៉ាគីស្ថាន ជាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអាណត្តិ2012-2013ជាការឆ្លើយតបវិញប៉ាគីស្ថានបានគាំទ្របក្សភាពកម្ពុជាជាសមាជិកនៃអង្គការបេតិកភណ្ឌពិភពលោកអាយ៉ដាំជម្រាបជូនសម្តេចថានឹងជំរុញឲ្យស្ថាប័ននីតិបញ្ញត្តិប៉ាគីស្ថានបង្កើតឲ្យមានក្រុមមិត្តភាពសហភាពប៉ាគីស្ថានជាមួយសហភាពកម្ពុជាក្នុងឱកាសនេះអាយ៉ដាំជេតអាលីសៀបានគោរពបញ្ជើញ សាច់ពញ្ញាចក្រីទៅទស្សនកិច្ចនៅប៉ាគីស្ថានដោយបានជម្រាបជូនថាក្រៅពីទស្សនកិច្ចរបស់សម្តេចប្រធានសហភាពប៉ាគីស្ថាននឹងអញ្ជើញមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាវិញដើម្បីបង្កើនទំនាក់ទំនងកិច្ចសហប្រតិបត្តិការនិងផ្លាស់ប្តូរបទពិសោធន៍ពីគ្នាទៅវិញទៅមកឯកអគ្គរដ្ឋទូតថ្មីអ៊ីស្លាមប៉ាគីស្ថានបានជូនពរឲ្យគណៈបកប្រជាជនឈ្នះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី5
ក្នុងនាមប្រជាជនកម្ពុជាសម្តេចបានថ្លែងអំណរគុណចំពោះប្រជាជននិងរដ្ឋាភិបាលប៉ាគីស្ថានដែលបានជួយដល់ប្រទេសកម្ពុជានិងបានអបអររាល់ជោគជ័យទាំងឡាយដែលប្រទេសប៉ាគីស្ថានទទួលបានពិសេសក្នុងកិច្ចការអភិវឌ្ឍប្រទេសធ្វើឲ្យផលិតផលក្នុងស្រុកសម្រាប់មនុស្សម្នាក់ទទួលបានចិត្ត3000ដុល្លារ សម្តេចចក្រីបានជម្រាបជូនឯកអគ្គរដ្ឋទូតប៉ាគីស្ថានថានឹងជ្រើសរើសនៅពេលវេលាណាមួយសមស្របដើម្បីដឹកនាំគណៈប្រតិភូរដ្ឋសភាកម្ពុជាទៅបំពេញទស្សនកិច្ចនៅប្រទេសប៉ាគីស្ថានតបតាមប្រទេសកម្ពុជានឹងប្រគល់លើកទី5ថ្ងៃជាប់បញ្ជីប្រាសាទប្រវត្តិជាសម្បត្តិបេតិកភណ្ឌពិភពលោកដែលជាជោគជ័យជាប្រវត្តិសាស្ត្រនិងជាមោទនភាពរបស់យើងទាំងអស់គ្នា នៅថ្ងៃទី7ខែកក្កដាឆ្នាំ2008នាសម័យប្រជុំលើកទី32របស់គណៈកម្មាធិការបេតិកភណ្ឌពិភពលោកដែលប្រព្រឹត្តទៅនៅទីក្រុងកេបិចប្រទេសកាណាដាអង្គប្រជុំបានសម្រេចចុះប្រាសាទប្រវត្តិរបស់កម្ពុជាទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកតាមសំណើរបស់រដ្ឋាភិបាលកម្ពុជានេះជាសម្បត្តិបេតិកភណ្ឌខ្មែរលើកទី4ហើយដែលត្រូវបានទទួលការចុះបញ្ជីបេតិកភណ្ឌពិភពលោកបន្ទាប់ពីប្រាសាទអង្គរវត្តត្រូវបានចុះនៅក្នុងបញ្
ជាតិនិងសហគមន៍អន្តរជាតិបានចូលរួមក្នុងពិធីបុណ្យសពរបស់ព្រះរាជជនលានានៅក្នុងតំបន់និងនៅលើពិភពលោកទាំងមូលដែលប្រសាទប្រវត្តិត្រូវបានក្រុមប្រឹក្សាអន្តរជាតិស្ដីពីប្រាង្គប្រាសាទនិងរមណីយដ្ឋានទទួលស្គាល់ថាជាកំពូលស្នាដៃដ៏អស្ចារ្យនៃស្ថាបត្យកម្មខ្មែរនិងមានតម្លៃសកលដ៏ចំណាស់នោះត្រូវបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោក នៅថ្ងៃទី7ខែកក្កដាឆ្នាំ2018នេះប្រជាជនជាតិកម្ពុជានិងប្រពខអនុសាវរីយ៍លើកទី5ថ្ងៃជាប់បញ្ជីប្រាសាទប្រវត្តិជាសម្បត្តិបេតិកភណ្ឌពិភពលោកគួររំលឹកថាកាលពីមុននេះ5ឆ្នាំបន្ទាប់ពីទទួលដំណឹងពីទីក្រុងកេបិកថាប្រាសាទប្រវត្តិជាត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកហើយនោះប្រជាជនកម្ពុជាបានបញ្ជូនដំណឹងឲ្យគ្នាទៅវិញទៅមកតាមក្របមតិយោបាយដើម្បីសម្ដែងការអបអរសាទរការរួបរួមគ្នាជាពូជស
ឡើងនៅតាមបណ្ដាខេត្តគណៈសិស្សតាមសាលារៀនមន្ត្រីរាជការប្រជាជននៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាបាននាំគ្នាប្រារព្ធនិងត្រវីតុងជាតិកម្ពុជា
ដើម្បីបង្ហាញពីភាពរីករាយចំពោះជោគជ័យដ៏ដងឧត្តមនេះប្រជាជនកម្ពុជានៅទូទាំងប្រទេសបានសម្ដែងការកោតសរសើរដោយស្មោះចំពោះសម្ដេចតេជោហ៊ុនសែនឌីជរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានខិតខំប្រឹងប្រែងកសាងអភិវឌ្ឍប្រទេសឲ្យបានរុងរឿងហើយបានខិតខំតស៊ូការពារបរណភាពទឹកដីការពារកេរមរតកជាតិឲ្យបានគង់វង្សរហូតដល់អង្គការយូនីស្កូសម្ដេចដាក់ប្រាសាទព្រះវិហាររបស់កម្ពុជាជាសម្បត្តិបេតិកភណ្ឌពិភពលោ
ដែលមានតម្លៃជាសកលជានិរន្តរ៍ ការតស៊ូក្នុងការព្យាយាមដាក់ប្រសាទប្រវៀជាក់ក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកត្រូវប្រឈមមុខនឹងឧបសគ្គយ៉ាងច្រើនឥតកណនីដែលបង្កឡើងដោយភាគីថៃដូច្នោះការសម្រេចបានជោគជ័យនេះគឺមិនមែនកាត់ឡើងដោយសារភាពចៃដន្យនោះទេប៉ុន្តែរដ្ឋាភិបាលកម្ពុជាក្រុមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនដែលមានឯកឧត្តមសុខអានឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីបានព្យាយាមយ៉ាងស្វិ
ក្នុងការដាក់ប្រាសាទប្រវៀហៀក្នុងបញ្ជីបេតិកភណ្ឌពិភពលោកជាមួយនឹងការបដិញ្ញាចិត្តយ៉ាងមុតមមថាកម្ពុជានឹងប្រឹងប្រែងអំពីលទ្ធភាពដើម្បីធានាថាផែនការគ្រប់គ្រងប្រាសាទប្រវៀហៀដល់ពិសិដ្ឋនឹងត្រូវអនុលោមទៅតាមស្តង់ដារអភិរក្សអន្តរជាតិហើយថែរក្សាឲ្យបានតម្លៃជាសកលដល់លេចធ្លោរបស់ប្រាសាទនេះ ជោគជ័យជាប្រវត្តិសាស្ត្រនេះក៏បង្ហាញឲ្យឃើញពីភាពឈ្លាសវៃរបស់រដ្ឋាភិបាលកម្ពុជាដែលមានសមត្ថភាពគ្រប់គ្រាន់ប្រកបដោយភាពទន់ភ្លន់ប៉ិនប្រសប់និងមានស្មារតីស្នេហាជាតិដ៏បរិសុទ្ធការពារបានអធិបតេយ្យភាពបរណភាពទឹកដីកិត្តិយសនិងកេរ្តិ៍មរតកជាតិប៉ុន្តែប្រការដែលគួរឲ្យសោកស្ដាយគឺក្រោយពេលដែលប្រាសាទប្រវៀហៀត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកហើយនោះរដ្ឋាភិបាលថៃក្រុមការដឹក
ដែលមានភាពប៉ិនប្រសប់បានប្រើវិធីសាស្ត្រឆ្លើយតបវិញយ៉ាងទាន់ពេលវេលាដោយប្រើគ្រប់វិធីទាំងអស់រាំងទប់បាននិងធ្វើឲ្យប្រជ័យនឹងហិច្ចតាដល់អាក្រក់របស់អភិសិទ្ធវិជាជីវៈធ្វើឲ្យស្ថានភាពបានល្អប្រសើរឡើងវិញ ហើយចំណងតាក់ទងជាមិត្តភាពសាប្រតិបត្តិការជិតខាងល្អរវាងរាជរដ្ឋាភិបាលនិងប្រជាជនតាំងពីកម្ពុជាថៃកាន់តែមានភាពជិតស្និទ្ធឡើងវិញរហូតមកដល់បច្ចុប្បន្នក្នុងឱកាសរំលឹកខួប សិក្ខាសាលាយល់ដឹងជាសាធារណៈលើការវិដំឡៃលើផលប៉ះពាល់នៃលិខិតបទដ្ឋានគតិយុត្តនៃគម្រងវិដំឡៃលើផលប៉ះពាល់នៃលិខិតបទដ្ឋានគតិយុត្តនៅថ្ងៃទី4ខែកក្កដាឆ្នាំ2013ក្រុមប្រឹក្សាសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌សហការជាមួយធនធានគីអភិវឌ្ឍអាស៊ីបានរៀបចំសិក្ខាសាលាស្ដីពីការយល់ដឹងជាសាធារណៈលើការវិដំឡៃលើផលប៉ះពាល់នៃលិខិតបទដ្ឋានគតិយុត្ត ក្រុមគម្រោងវិដំឡៃលើផលប៉ះពាល់នៃលិខិតបទដ្ឋានគតិយុត្តហៅកាត់ថាគម្រោងRIA នៅសាកលវិទ្យាល័យពុទ្ធិសាស្ត្រសិក្ខាសាលាថ្ងៃនេះដឹកនាំដោយឯកឧត្តមយឹមណុលសនអនុប្រធានក្រុមប្រឹក្សាសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌អេកូសូវនិងជានាយកគម្រោងវិដំឡៃលើផលប៉ះពាល់នៃលិខិតបទដ្ឋានគតិយុត្តគម្រោងRIA នេះជាផ្នែកមួយនៃការខិតខំរបស់រដ្ឋាភិបាលក្នុងការកំណែទម្រង់លើគ្រប់វិស័យ ដែលធ្វើឲ្យសម្រេចបាននៅសន្តិសុខសង្គមនិងការអភិវឌ្ឍសេដ្ឋកិច្ចជាតិគម្រោងRIA មានទីភ្នាក់ងារប្រតិបត្តិការគម្រោងហៅថា EA ស្ថិតនៅក្រៅអេកូសូដែលជាអង្គភាពចំណុះទីស្តីការគណៈរដ្ឋមន្ត្រីនិងមានក្រសួងពាក់ព័ន្ធចំនួន 4 ចូលរួមជាទីភ្នាក់ងារអនុវត្តគម្រោងហៅថា IA រួមមានក្រសួងពាណិជ្ជកម្មក្រសួងបរិស្ថានក្រសួងឧស្សាហកម្មរៃនិងធម្មពលនិងក្រសួងទេសចរណ៍ គម្រោងRIA បាននឹងកំពុងដំណើរការបានល្អគួរឲ្យកត់សម្គាល់ចាប់តាំងពីពេលចាប់ផ្ដើមនៅខែតុលាឆ្នាំ 2011 មករបាយការណ៍ចាប់ផ្ដើមគម្រោងដែលបង្ហាញពីផែនការសម្រាប់ការអនុវត្តគម្រោងRIA សិភៅ ស្ដីពីការវិដំឡៃលើផលប៉ះពាល់នៃលិខិតបទដ្ឋានគតិយុត្តនៅកម្ពុជាទម្រង់នៃការវិដំឡៃបឋមនិងបញ្ជីត្រួតពិនិត្យត្រូវបានបោះពុម្ពផ្សាយទាំងជាភាសាអង់គ្លេសនិងភាសាខ្មែរ ក្រៅពីសកម្មភាពខាងលើគម្រោងRIA បានធ្វើការផ្សព្វផ្សាយជាសាធារណៈស្ដីពីវិធីសាស្ត្រRIA ដល់ក្រសួងស្ថាប័ន
ក្រុមប្រឹក្សាអាជ្ញាធរពាក់ព័ន្ធគ្រឹះស្ថានឧត្តមសិក្សាជាន់ខ្ពស់វិស័យឯកជនអ្នកធុរកិច្ចនិងសង្គមស៊ីវិលជាច្រើនជាពិសេសគឺកម្មវិធីផ្សព្វផ្សាយគម្រោង RIA ដែលបានប្រារព្ធទៅកាលពីថ្ងៃទី3ខែតុលាឆ្នាំ2012ក្រុមអធិបតីភាពដល់ខ្ពស់ពី នឹងកំពុងអភិវឌ្ឍប្រព័ន្ធវេបសាយនិងអ៊ីនធឺណិតរបស់អេកូសូព្រមទាំងធ្វើបច្ចុប្បន្នភាពសិភ័យស្ដីពីនីតិវិធីនិងវិធីសាស្ត្រវិដំឡៃលើផលប៉ះពាល់នៃលិខិតបទដ្ឋានគតិយុត្តហើយនឹងបោះពុំផ្សាយជាភាសាខ្មែរនិងជាភាសាអង់គ្លេស កិច្ចប្រជុំថ្ងៃទី27ខែមិថុនារហូតដល់ថ្ងៃទី4ខែកក្កដាឆ្នាំ2013មានបណ្ដឹងសរុបចំនួនជា លោកកែផល្លាបានមានប្រសាសន៍ថាហកសមួយបណ្ដឹងដែលទទួលបានដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្នាក់ឃុំសង្កាត់ក្រុមនោះបានដោះស្រាយចប់ 30ទៀតតទៅទៅនឹងការបណ្ដឹងពីមន្ត្រីរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្នាក់ឃុំសង្កាត់ទៅបិចតែម្ដងពាក់ព័ន្ធនឹងការចោទប្រកាន់ទៅនឹងការលំអៀងទៅគណៈបកនយោបាយបណ្ដឹងភាគច្រើនករណីរំខានការបោះឆ្នោតមាន 17ស្លាកសញ្ញាគណៈបកដោយនាយកតជនមិនដឹងជនណាហេតុនិងការបង្ហាញគូសញ្ញាឆ្នោតដោយសកម្មជនគណៈបកនយោបាយជាការបង្ខំនោះមិនមែនទេនេះជាការឯកភាពនិងជានីតិវិធីផ្ដល់ជូនគណៈបកនយោបាយដើម្បីអប់រំដល់សមាជិកគ្រប់ត្រូវនិងជារយន្តរដ្ឋសភានោះតាមនីតិវិធីมันមានការហាមនោះទេតែនេះជាករណីមិនដឹងតូចតាចស្របមកមានតែ17បណ្ដឹងប៉ុណ្ណោះ ទីបណ្ដឹងខ្លះក៏ជាបអាចដោះស្រាយបានភ្លាមៗនៅនឹងកន្លែងដោយដំណាភៀបទទួលយកបានទាំងភិគីចំនួនសូមបញ្ជាក់ថាចិត្តសពបណ្ដឹងដែលទទួលបានលើគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្នាក់ឃុំសង្កាត់មានតែ13រាជធានីខេត្តក្រុងតែប៉ុណ្ណោះដែលឡាយ 6នាក់និងមានតំណាងគណៈបកនយោបាយទាំង8ដែលពង្រាយនៅតាមក្រៅយឡ័យបោះឆ្នោតមានចំនួន11,415នាក់ក្នុងនោះស្ត្រីមានចំនួន6,១៥នាក់ចំពោះអ្នកសង្កេតការអន្តរជាតិបានទទួលបណ្ដោះអាសន្នចំនួន30មកពី6ស្ថាប័នលោកជំទាវបណ្ឌិតសិនជំបូអនុប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានមានប្រសាសន៍ថាជាទូទៅការឃោសនារកសម្លេងឆ្នោតរបស់គណៈបកនយោបាយដែលបានចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រលេខទី5របស់គណៈបកន
ជាមួយនឹងយុទ្ធនាការឃោសនាបោះឆ្នោតនេះផងដែរសាលារាជធានីភ្នំពេញបានជូនដំណឹងស្ដីពីការរក្សានិងពង្រឹងរដ្ឋាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងបរិយាកាសល្អសម្រាប់យុទ្ធនាការឃោសនាបោះឆ្នោតនិងការបោះឆ្នោតជ្រើសតាំងតំណាងរាជនីតិការទី 5 សាលារាជធានីភ្នំពេញសូមថ្លែងអំណរគុណនឹងកោតសរសើរចំពោះក្រុមគណៈបដិយោបាយអាជ្ញាធរគ្រប់លំដាប់ថ្នាក់គណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញព្រមទាំងសមត្ថកិច្ចពាក់ព័ន្ធជុំវិញរាជធានីភ្នំពេញទាំងអស់ដែលចូលរួមរក្សាបាននៅបរិយាកាសឃោសនាបោះឆ្នោតល្អប្រសើរនៅរយៈពេលដំបូងនៃវគ្គយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាជនីតិការទី 5 ចាប់តាំងពីថ្ងៃទី 25 ខែមិថុនាឆ្នាំ 2013មក
ទោះបីយ៉ាងនេះក្តីសាលារាជធានីភ្នំពេញក៏សង្កេតឃើញមានសកម្មភាពឃោសនាបោះឆ្នោតរបស់គណៈបដិយោបាយខ្លះបានល្មើសទៅនឹងក្រមសីលធម៌សម្រាប់គណៈបដិយោបាយបំពេញច្បាប់ចរាចរណ៍ផ្លូវគោកការជួបជុំនិងការហែកក្បួនតាមតម្រាយផ្លូវនិងគោលដៅសំខាន់សំខាន់មួយចំនួនដែលសមត្ថកិច្ចបានបញ្ជាដើម្បីសម្រួលការកកស្ទះចរាចរណ៍តាមលិខិតលេខ 84លោសចសមមចុះថ្ងៃទី14ខែមិថុនាឆ្នាំ2013របស់សាលារាជធានីភ្នំពេញធ្ងន់ជាងនេះទៅទៀតគឺសកម្មភាពជីតូចក្រយិនយន្តរបស់ក្រុមយុវជនទំនើងមួយចំនួនដែលមានពាក់អាវឬមួកគណៈបណ្ឌិតយោបាយបើកបោចយ៉ាងណាធិបតីនៅតាមដងផ្លូវមានចរិតប៉ុនប៉ងញុយញងបញ្ឆេះឲ្យមានកំហឹងដែលអាចឈានទៅបង្កអំពើហិង្សានិងការប៉ះទង្គិចរវាងសកម្មជនគណៈបកមួយជាមួយនឹងសកម្មជនគណៈបកមួយផ្សេងទៀត អនុវត្តតាមច្បាប់នីតិវិធីបទបញ្ជាក្រមសិលធម៌និងក្លឹមសារលិខិតពាក់ព័ន្ធការបោះឆ្នោតសកលឆ្នាំ2013ដើម្បីបង្កបរិយាកាសឃោសនាបោះឆ្នោតនិងការបោះឆ្នោតសកលមានតម្លាភាពអាចព្យាក្រិតភាពសុវត្ថិភាពសង្គមនិងភាពថ្លៃថ្នូរនៃសង្គមជាតិក៏ដូចជាប្រពៃណីល្អផូរផង់របស់ប្រជាពលរដ្ឋខ្មែរគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញសូមធ្វើការអំពាវនាវដោយខាងក្រោម មួយគ្រប់គណៈបណ្ឌិតយោបាយដែលចេញឃោសនាប្រមូលផ្ដុំជួបជុំឬហែកក្បួនត្រូវជូនដំណឹងមកសាលារាជធានីភ្នំពេញមុនរយៈពេល3ថ្ងៃនៃការប្រារព្ធពិធីដោយបញ្ជាក់ពីអ្នកទទួលខុសត្រូវចំនួនមនុស្សចូលរួមមជ្ឈបាយគោលដៅជួបជុំតម្រាយផ្លូវការប្រឆេទរយៈពេលនិងសកម្មភាពឃោសនាឲ្យបានច្បាស់លាស់ដើម្បីសាលារាជធានីភ្នំពេញរៀបចំកម្លាំងសមត្ថកិច្ចសម្រាប់សម្រួលតាមផ្លូវ ពីក្រុមគណៈបណ្ឌិតយោបាយត្រូវគ្រប់គ្រងសកម្មភាពសកម្មជនរបស់គណៈបកខ្លួនឲ្យមានចរិតថ្លៃថ្នូរនិងទទួលយកការសម្រាប់សម្រួលជាក់ស្ដែងរបស់គណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញ៣អាជ្ញាធរខណ្ឌសង្កាត់កំពុងសមត្ថកិច្ចនគរបាលកងរាជអាវុធហត្ថគ្រប់ថ្នាក់ត្រូវសហការគ្រប់គ្រងស្ថានភាពនៃការឃោសនាបោះឆ្នោតនិងការបោះឆ្នោតគ្រប់ពេលវេលាគ្រប់គោលដៅសំខាន់ៗពិសេសត្រូវទប់ស្កាត់ចំពោះគ្រប់សក
ដែលធ្វើឲ្យល្អកកដល់បរិយាកាសនៃយុទ្ធនាការឃោសនាបោះឆ្នោតហើយទន្ទឹមនឹងនេះត្រូវបង្ក្រាបឲ្យបានទាន់ពេលវេលាចំពោះក្មេងទំនើងមួយចំនួនដែលបន្លំខ្លែងពាក់ឯមុខណបៈជីម៉ូតូប្រណាំងគ្នាយ៉ាងអធិបតីនិងធ្វើសកម្មភាពអសិលធម៌តាមដងផ្លូវ សម្រាប់ព័ត៌មានសេដ្ឋកិច្ចនៅក្នុងថ្ងៃនេះគឺស្ដីពីការវិនិយោគផ្ទាល់ពីបរទេសនៅកម្ពុជាគឺមានសន្ទុះកើនឡើងខ្លាំងរបាយការណ៍របស់អង្គការសហប្រជាជាតិពីពាណិជ្ជកម្មនិងការអភិវឌ្ឍដោយសារភាពផុយស្រួយនៃសេដ្ឋកិច្ចសកលការវិនិយោគផ្ទាល់ពីបរទេស FDI បានបង្ហាញថានៅកម្ពុជាកើនឡើង 73% បញ្ចូលនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បានឃើញការកើនឡើងចំនួនទីភាគរយក្នុងលំហូរFDI ដែលកើនឡើងដល់111,000,000ដុល្លារសម្រាប់លើកដំបូងរបាយការណ៍បានកត់សម្គាល់ថាសេដ្ឋកិច្ចក្នុងប្រទេសកំពុងអភិវឌ្ឍបានស្រូបយកFDI កាន់តែច្រើនដែលមានរហូតដល់52%ច្រើនជាងប្រទេសអភិវឌ្ឍ របាយការណ៍បានដឹងទៀតថាកម្ពុជាទទួលបានច្រើននៃកំណើននេះក្នុងចំណោមប្រទេសមានការអភិវឌ្ឍតិចតួចដែលមាន21.4%ដុល្លាររបាយការណ៍នោះបានបន្តថាប្រទេសជាច្រើនដូចជាវៀតណាមនិងវៀតណាមគឺជាប្រទេសដែលមានសេដ្ឋកិច្ចកំពុងងើបឡើងនៅអនុតំបន់ជាពិសេសសម្រាប់FDI ដែលប្រើកម្លាំងពលកម្មច្រើននិងសកម្មភាពនៃតម្លៃសង្វាក់ផលិតកម្មយោងតាមអង្គការសហប្រជាជាតិការវិនិយោគផ្ទាល់ពីបរទេសនៅវៀតណាមស្របមាន 2 កន្លែងសញ្ញា2,000,000ដុល្លារកាលពីឆ្នាំ2017កើនឡើង1កន្លែងសញ្ញា96%ធៀបនឹងឆ្នាំ2016 FDI វៀតណាមបានកើនឡើង8កន្លែងសញ្ញា4,000,000ដុល្លារកាលពីឆ្នាំមុនកើនឡើង10កន្លែងសញ្ញា6%ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនអង្គការសហប្រជាជាតិហៅFDI ថាជាការវិនិយោគមួយបានធ្វើឡើងដើម្បីទទួលបានការចាប់អារម្មណ៍យូរអង្វែងនៅក្នុងសហគ្រាសដែលសហប្រតិបត្តិការខាងក្រៅសេដ្ឋកិច្ចរបស់វិនិយោគិន លោកកងច័ន្ទដារ៉ាត់ប្រធានវិទ្យាស្ថានកម្ពុជាដើម្បីការសិក្សានិងអភិវឌ្ឍបានមានប្រសាសន៍ប្រាប់ទូរទស្សន៍បៃយ៉ុនថាកំណត់នេះដោយសារតែសក្តានុពលដ៏ល្អសម្រាប់ការវិនិយោគនៅកម្ពុជាដែលកម្ពុជាកំពុងចាប់ផ្ដើមហើយមានឱកាសច្រើនក្នុងផលិតផលរោងចក្រអេឡិចត្រូនិកកសិកម្មទេសចរក្នុងគ្រប់វិស័យមានឱកាសច្រើនសម្រាប់ការវិនិយោគ
លោកបានបញ្ជាក់ទៀតថាធនធានរបស់FDI ក្រៅពីឧស្សាហកម្មកាត់ដេរឧស្សាហកម្មរោងចក្ររួមមានវិស័យឧស្សាហកម្មរ៉ែនិងថាមពលវិស័យកសិកម្មទេសចរសន្តាគាររួមទាំងសេវាហិរញ្ញវត្ថុដូចជាធនាគារជាដើម ចំណែកភិហុនរតកតស្វាយ័នរាជធានីភ្នំពេញគឺបានឡើងនៅគឺបានត្រឹងត្រឹមតម្លៃ6,200ម៉ឺនរៀលតម្លៃមូលបត្ររបស់រតកតស្វាយ័នរាជធានីភ្នំពេញនៅថ្ងៃប្រហ័សទី4ខែកក្កដានេះបាននៅត្រឹងត្រឹមតម្លៃ4,682ម៉ឺនរៀលក្នុងមួយភិហុនតារាងត្រយាកាដែលចេញផ្សាយដោយ នៅវេលាម៉ោង11:33ព្រឹកដែលជាវេលាបិទការជួញដូរមូលបត្រនៅក្នុងថ្ងៃនេះទំហំនៃការជួញដូរសរុបគឺមានចំនួន4,800ភិហុនដែលកាត់ជាតក្រមានចំនួន23,346ភិហុនរីឯទំហំនៃការជួញដូរសរុបវិញគឺមានចំនួន55,400ភិហុនដែលកាត់ជាតក្រចំនួន336,346ភិហុន ព័ត៌មានក្នុងប្រទេសដែលលោកស្រីនាងកញ្ញាទុំនឹងបានទស្សនានៅពេលនេះចាប់តាំងពីពេលនេះជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិ